ានអាយដុលរដូវកាលទី4វគ្គសិទ្ធរោជុំទី1ទស្សនាជីវន្តអ្នកចម្រៀងស្រីស្អាត4រូបត្រូវបានគណៈកម្មការចាប់ក្រុមមកច្រៀងជាមួយគ្នាម្នាក់ម្នាក់ពិតជាបានខិតខំខ្លាំងមែនទែនពួកគេពិតជាអាចមិនប្រហែលឡើយពួកគេត្រូវប្រកាសថាអាចច្រៀងបានពីរោះបើទោះស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយតើក្រុមមួយនេះអាចវិវត្តខ្លួនបានក្នុងកម្រិតណាហើយពួកគេអាចបោះជំហានទៅមុខបានឬក៏អត់ការចាប់ជាក្រុមនេះខ្ញុំគិតថាជាភាពលំបាកមួយប៉ុន្តែនៅពេលដែលពួកខ្ញុំចាប់បានជាក្រុមជាមួយគ្នាពួកខ្ញុំហាត់បទចម្រៀងដែលពួកខ្ញុំជ្រើសរើសចា៎ហើយបន្តមកពួកខ្ញុំចែកប្រូហើយហាត់តុងជាមួយគ្នាបានល្អបទចម្រៀងដែលស្ដាប់មកបាញ់មិននេះមិនឃើញថាកន្លែងចំណុចរបស់ចន្ទដាមានការខ្វះខាតតិចតួចអញ្ចឹងខ្ញុំចង់ឲ្យចន្ទដាជាយាមហាត់សមឡើងវិញដើម្បីឲ្យនៅពេលដែលយើងប្រកួតសូមឲ្យយើងធ្វើបានសម្រាប់ទាំងអស់គ្នា Hello ទាំងអស់គ្នាអូខេហើយពួកស្អីណាគង់ពិភាក្សាគ្នាបាត់ទៀងបាត់ទៀងហើយមិនហើយគឺសម្រាប់ពេលនេះគឺក្រុមពួកខ្ញុំប្រឹងប្រែងខ្លាំងមែនទែនព្រោះដើម្បីប្រកួតប្រជែងជាមួយនឹងក្រុមដតៃទៀតអញ្ចឹងហើយនាងខ្ញុំទាំងអស់គ្នាសង្ឃឹមថាពួកខ្ញុំនឹងធ្វើបានជោគជ័យជាយើងទាំងអស់គ្នាដើម្បីឲ្យពេលប្រឡងនោះបានជោគជ័យទាំងអស់គ្នាត្រូវធ្វើអញ្ចឹងល្អព្រោះយើងជាធីមយើងជាក្រុមគឺយើងត្រូវការសហការគ្នានេះគឺជាប់ចាំបាច់បំផុតចា៎អរគុណចឹងជូនពរអស់គ្នាឲ្យជោគជ័យទៅក្នុងវគ្គចា៎អរគុណយេ Yeah come on this play อ่ะ come on come on បាទសុស្ដីបងទាំង4បាទមកណា come on come មកដល់ពេលនេះគឺពួកខ្ញុំទាំងអស់គ្នាបានត្រៀមខ្លួនរួចជាស្រេចអស់ហើយនៅពេលដែលទៅដល់មុខគណៈកម្មការទាំង4ពួកខ្ញុំនឹងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អបំផុតបាទឥឡូវទៅត្រួតត្រៀមហើយឬនៅទោះបីជាជ្រៀងជាក្រុមពិបាកប៉ុន្តែពួកខ្ញុំនឹងតស៊ូជាមួយគ្នាហើយនឹងទទួលបានជោគជ័យជំរាបសួរបាទអរគុណសុខសบายសុខសบายបងមានអារម្មណ៍អីដែរសម្រាប់ថ្ងៃនេះផ្ទាល់មានអារម្មណ៍ថាសុបាយរីករាយសុបាយផងអផងភ័យផងអញ្ចឹងហ៎អូខេកំភៃអ្នកណាគេជាមេក្រុមដែរនាងខ្ញុំអូខេហើយកណ្ដឹងលើកបត់ឲ្យយកមកច្រៀងដែរបត់មានចិត្តក្រោយសុំធ្វើជាប្រពន្ធបងអូមានចិត្តសុំធ្វើជាប្រពន្ធបងរាជចាំហ្មងចិត្តនឹងបានទេបើចិត្តក្រោយចិត្តនឹងរត់តែល្អបាទអូខេតែបួនណាច្រើនណាស់ហិញច្រើនណាស់បងណៃវាចាច់កូឌីសិននិយាយពីនឹងបងសុបាយចូលទៅទៅទាំង4ហ្មងរៀងរាប់រងច្រើនណាស់ច្បាប់គេអត់មានទេច្បាប់គេអត់មានឯកាបានតែមួយឯងអរគុណនិយាយលេងទេសម្រាប់បត់ជាងមួយបត់នេះសមាជិកទាំង4នាក់នឹងឆ្លឡាញ់ថាយកបត់នឹងហ្មងឬក៏យ៉ាងម៉េចឆ្លឡាញ់ទាំង4បងបាទឆ្លឡាញ់បត់នឹងបងមិនឆ្លឡាញ់គាត់ឆ្លឡាញ់បងឯងពូក្រាស់ខ្ញុំក្រាស់ពីទៀតចាចាបោះមេក្រូមអត់ហ៊ានលុកឯងបងមេក្រូមហ៊ានលុកឯណាអត់ទេដល់រាប់ណាពូហិចនៅតនេអាចនៅតែមានក្តីសម័យបានបើក្រហូតណាអរគុណហើយសម្រាប់ការវឹកហាត់បត់ជាមួយមួយបត់នេះពិបាកអត់សម្រាប់អ្នកទាំង4ពិបាកបងព្រោះដោយសារលាយចូលគ្នាវាថាមួយផ្នែកគាត់ចេះរកមួយផ្នែកទៀតគាត់ខាងសម័យបុរាណអីចឹងណាបងនឹងយល់អូនយល់នេះហើយគឺជាការប្រឡងនៅក្នុងវគ្គរបស់យើងគឺយើងធ្វើការជាក្រុមអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺជាបត់ពិសោធន៍ថ្មីមួយទៀតសម្រាប់អ្នកទាំង4
អូខេអញ្ចឹងឥឡូវនេះបងចង់ដឹងពីសមត្ថភាពរបស់អ្នកទាំង4នេះតើតាបត់ជំនាញមួយបត់នេះធ្វើបានល្អប៉ុណ្ណាអាចចាប់ដើមដល់ស្អីស្អាតទាំង4ណាអឺបត់ជំនាញមួយបត់នេះសម្រាប់បងផ្ទាល់អ្នកខ្លះក៏ធ្វើបានល្អអ្នកខ្លះក៏ធ្វើអត់បានល្អហ្នឹងហើយសម្រាប់អឺមនុស្សជាមួយនឹងសិពេចអ្នកទាំងពីរធ្វើបានល្អសម្រាប់បត់ជំនាញមួយបត់នេះហាក់ដូចជាស៊ីជាមួយនឹងអារម្មណ៍និងសម្លេងទាំងសម្លេងទាំងអារម្មណ៍ទាំងការប្រើប្រាស់មនោសញ្ចេតនាអឿនគ្លុកគ្លែឲ្យហាក់ធ្នឹកជាមួយបត់ជំនាញមួយបត់ហ្នឹងដល់ឡាយសម្រាប់ចិន្តាជាមួយនឹងពិសីសលេងយើងពីរអ្នកហ្នឹងគឺអត់ចូលអត់ចូលគេមើលជាមួយគេផ្សេងបើពិស័យផ្សេងហ្មងសម្លេងផ្សេងស្ទើរមនោសញ្ចេតនាបន្តិចនៅក្នុងបទជំនាញមួយបទនេះហាក់ដូចជាអត់សូវតន់ប្រុងប្រៀបបានច្បាស់ល្អហ្មងជាមួយបទជំនាញមួយបទទេធ្វើនៅមានចំណុចខ្វះខាតនៅឡើយសម្រាប់បងឯណាតែអ្នកទាំង4សហការគ្នាបានយ៉ាងល្អទាំងកាយវិការចៃកលាគ្នាដើរទៅវិញទៅមកឲ្យគឺបានល្អហ្នឹងហើយចុះដូចបងនិយាយចឹងនៅក្នុងបទជំនាញមួយបទហ្នឹងអ្នកខ្លះក៏ធ្វើបានល្អអ្នកខ្លះធ្វើនៅមានចំណុចខ្វះខាតនៅឡើយអរគុណអូនអរគុណអរគុណសម្រាប់អូនទាំង4បកស្រាយបទចម្រៀងមួយបទនេះគឺ
បងមើលឃើញពីភាពសហការរបស់អ្នកទាំងអស់គ្នាប៉ុន្តែដោយសារប្រភេទសម្លេងរបស់យើងគឺច្រៀងមួយបទនេះទៅគឺយើងដាក់មនោសញ្ចេតនាឲ្យគ្នាបន្តពីគ្នាអត់បានអត់ទាន់បានល្អដូចជាបន្តពីរៀងនិយាយអញ្ចឹងណាខ្ញុំសូមបន្តត្រង់ថាពីរនាក់គឺពិតជាមើលឃើញថាគាត់មានធ្វើបានល្អប៉ុន្តែពីរនាក់ទៀតអត់ទាន់គេហៅថាបដិសេធសម្លេងក៏ដូចជាដាក់មនោសញ្ចេតនាឲ្យស៊ីគ្នាជាមួយនឹងអ្នកពីរនាក់ទៀតទេពិសីបងនិយាយតាំងពីវគ្គនោះថាចង់ឲ្យអូនប្រើប្រាស់មនោសញ្ចេតនាឲ្យបានជ្រាលជ្រៅទៅក្នុងការបកស្រាយដើម្បីឲ្យស្ដាប់ទៅកាន់តែពីរោះពីព្រោះយើងមានសម្លេងមានធនធានមានសមត្ថភាពល្អហើយអូអូខេតាក់ទងនឹងចិន្តាសម្លេងរបស់អូនរៀងមុតស្រួចរៀងខុសពីគេបន្តិចនៅក្នុងហ្នឹងប៉ុន្តែមិនត្បីទេគ្រាន់តែការបកស្រាយរបស់យើងគ្រាន់ថាស្ដាប់ទៅវារៀងអត់ទាន់មានគេហៅថាមនោរម្យនៅក្នុងការស្ដាប់ណាអូខេដោយឡែកបងសរសើរសិបិចសិបិចគឺធ្វើបានល្អជាងគេនៅក្នុងហ្នឹងគឺស្ដាប់ទៅអូនដូចជា ready សម្រាប់បទចម្រៀងមួយបទនេះគឺឲ្យបងចាប់កំហុសអត់បានហ្មងណាអត់ដឹងថាត្រូវចាប់ពីកន្លែងណាហើយមនុស្សក៏ដូចគ្នាសតុនផ្អែមធ្វើបានល្អហើយក៏មិនលិចឃើញនៅចំណុចខ្វះខាតណាមួយដែលជាការកត់សម្គាល់ដែរណាសរុបទៅទាំង4នាក់ព្យាយាមបានធ្វើបានល្អនៅក្នុងបទនេះអរគុណចាបងអរគុណអរគុណទាំង4នាក់បងពេញចិត្តលើការសហការគ្នាការបោះឲ្យគ្នាទៅវិញទៅមកចែករលគ្នាគឺល្អតែសម្រាប់អាស្រ័យទៅលើកតាសម្លេងធម្មជាតិសមត្ថភាពនិងលទ្ធភាពរបស់យើងបំពេញនៅក្នុងថ្ងៃនេះអូខេបងសូមលើកសរសើរដល់សេពេចចាអ្វីដែលបងចង់និយាយដូចបង្រិតចឹងសេពេចដូចហាក់ដូចជារួចរាល់ខ្លួនឯងគឺត្រៀមរួចខ្លួនរួចរាល់ទាំងអារម្មណ៍ក៏មូលល្អសម្លេងមុតថ្លាចាចេះគ្រប់គ្រងនឹងហើមបានល្អចាមនុស្សក៏ដូចគ្នាការចាប់ផ្ដើមដំបូងគឺមានភាពផ្អែមសតុនចាអាចធ្វើឲ្យបាត់ចម្រៀងមួយបាត់ហ្នឹងខ្លួនឯងធ្វើអត់មានកំហុសអ្វីក្នុងបាត់ចម្រៀងនេះទេចាអឺដោយឡែកចិន្តានៅរៀងរឹងហើយអឺននេះរៀងម៉ាត់ម៉ាត់ធ្វើឲ្យពេលខ្លះគឺដាច់ចំណងចេតនាចាពិសីដូចគ្នាណាពិសីនៅលើកដាក់សម្លេងនៅរឹងរឹងណាអូនណាចាអរគុណច្រើនអរគុណណាអ្នកទាំង4បានចាបកស្រាយចម្រៀងមួយបទឲ្យពួកបងស្ដាប់ឡើងដែនដងតាមបទចម្រៀងណាហើយអារម្មណ៍របស់យើងសិតតែមានទាំងអស់សិតតែព្យាយាមធ្វើណាទៅបាច់បញ្ចប់បទចម្រៀងមួយបទបានរលូនអត់មានផ្លិចផ្្លាំងប្រូអត់មានខុសកន្លែងចូលជ្រៀងអីទេគឺយើងធ្វើរលូនល្អប៉ុន្តែបងបងទាំង3នាក់បានលើកឡើងពីចំណុចខ្លាំងនិងចំណុចស្ទើស្ទើររបស់ប្អូនមួយចំនួនមិនមែនទៅលើការខុសទេមិនមែនទៅលើខមមិនទៅលើការច្រៀងខុសឬក៏ផ្លិចប្រូឬក៏ផ្លិចចូលជ្រៀងទេគឺទៅលើតែបច្ចេកទេសច្រៀងនៅលើទឹកដមសំឡេងទេចានឹងទឹកដមសំឡេងពួកគាត់និយាយបងព្រមតាមដូចគ្នាអត់មានខុសអីទេចាសើចាតសើទៅលើការប្រឹងប្រែងរបស់ពួកយើងទេដូចឥឡូវបងនិយាយ detail តែមួយមួយណាពិសីមានដើមទុនល្អចាពិសីមានដើមទុនល្អបើសិនជាប្អូនមានឱកាសប្រឹងប្រែងថែមទៀតពួកឯងអាដើមទុនសម្លេងខ្លាំងនឹងគឺអត់ងាយរកបានទេអញ្ចឹងយើងព្យាយាមរកអារម្មណ៍មកដាក់ក្នុងបទចម្រៀងឲ្យបានច្រើនដោយសារយើងនៅក្មេងខ្ចីអញ្ចឹងយើងត្រូវចំណាយពេលវេលាវែងទៀតអញ្ចឹងដល់ពេលប្អូនមានបងស្រីពេជ្រនៅក្បែរខ្លួនស្រីពេជ្រគាត់មានបទពិសោធន៍ក្នុងការច្រៀងបានច្រើនស្រីពេជ្រគឺអាចយើងអាចផ្លាស់ប្ដូរយោបល់គ្នាទៅគឺមើលទៅគឺថាគាត់មានបទពិសោធន៍ក្នុងខ្លួនអញ្ចឹងគឺធ្វើបានល្អណាចាសំណែកឯចិន្តាបងតាអូននេះស្ទាក់ស្ទើរស្ទាក់ស្ទើរការច្រៀងទីចេះប៉ុន្តែស្អីស្អីដែលបងមានសម្លេងធម្មជាតិអូនល្អណាចាអរគុណច្រើនទៅលើមនុណាមនុបកែធនមអញ្ចឹងមើលទៅមានបបិសោតដូចគ្នាអរគុណច្រើនអ្នកទាំង4ចាជំរាបទទួលបានលទ្ធផលអរគុណបន្តពីស្ដាប់នៅយោបល់របស់គណៈកម្មការទាំង4ហើយពេលនេះជាពេលមួយដែលបងទាំង4អ្នកត្រូវសម្រេចចិត្តពិភាក្សាគ្នាផ្ដល់លទ្ធផលមួយទៅដល់អ្នកទាំង4អាចបន្តឬមួយក៏មិនអាចបន្តអរគុណ
លទ្ធផលមួយនេះក្រោយពីពួកបងទាំង4នាក់បានពិភាក្សាគ្នាមិនមែនតែបងម្នាក់ឬមួយក៏បងកញ្ញាម្នាក់ឬមួយក៏បងលីនឬក៏បងរណាម្នាក់ដែលផ្ដល់លទ្ធផលនេះទៅដល់អ្នកទាំង4នេះគឺយើងទាំង4នាក់នឹងផ្ដល់លទ្ធផលតើអ្នកណាអាចបន្តទៅវគ្គសិក្សាជុំទី2បានសូមជួបរួមបបសាទរដល់អ្នកដែលអាចបន្តនៅវគ្គសិក្សាជុំទី2បានគឺស្រីពេជ្រនិងម៉ានូអរគុណអរគុណជួបរួមសោកស្ដាយទៅដល់ពិសីហើយនិងចម្ដាមិនអាចបន្តបានទេអរគុណអរគុណចម្ដាសោកស្ដាយមែនទែនលាក់ពីរអ្នកឯណោះគឺបៃកណារីនួនចម្ដានិងបៃកណារីសូនពិសីពួកគេមិនអាចទៅមុខទៀតទេអត់អីយើងនៅមានឱកាសទៀតណាបងណាចាបាទសង្ឃឹមដល់បងអូនឱកាសក្រោយនឹងមកអត់ចាហើយអបអរសាទរដល់បងអូនស្រីទាំងពីរដែលអាចបន្តទៅកាន់វគ្គសិក្សាជុំទី2ទៀតបន្តទៀតណាចាអរគុណច្រើនសូមជើញអូនចាកម្ពុជាអាយដុលរដូវកាលទី4វគ្គសិក្សាជុំទី1